Good afternoon, everyone. Welcome to First English class. Today we are learning English about letter V. បាទសាយ័ន្តសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសដំបូងថ្ងៃនេះយើងរៀនជាមួយគ្នាអំពីអក្សរ V ប៉ុន្តែមុនចូលដល់នៃការសិក្សាមេរៀននេះសូមកូនទាំងអស់គ្នាជួយចុចពាក្យជាវឬពាក្យ Subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងអក្សរ V អក្សរ V ស្មើនឹងអក្សរ V អក្សរ V ស្មើនឹងអក្សរ V ដូចជាពាក្យថា wait ពាក្យថា violin ពាក្យថា volcano wait violin volcano Okay let's go V for wait V for wait V for wait wait I can spell V E T V E T អានថា wait អានថា wait ប្រែថាពេទ្យសត្វឬក៏បសុពេទ្យ V for violin V for violin V for violin violin I can spell V I O L I N V I O L I N អានថា violin ប្រែថា violon V for volcano V for volcano V for volcano volcano I can spell V O L C A N O អានថា volcano ប្រែថាភ្នំភ្លើង Okay everyone ឥឡូវលោកគ្រូសង្ខេបឲ្យឡើងវិញអក្សរ V for wait wait ប្រែថាពេទ្យសត្វឬក៏បសុពេទ្យ V for violin violin ប្រែថា violon V for volcano volcano ប្រែថាភ្នំភ្លើងចឹងអក្សរ V មាន3ពាក្យមាន wait violin volcano